ក្រុមហ៊ុន BMW នៃប្រទេសចិននឹងប្រមូលរថយន្តចំនួន 740 គ្រឿងមកវិញដោយសារតែរថយន្តមានបញ្ហា យោងតាមទីភ្នាក់ងារខ្លាំមើលគុណភាពកម្ពុជារបស់ប្រទេសបានឲ្យដឹងថាក្រុមហ៊ុន BMW Automotive Trading Ltd ប្រទេសចិនអាចនឹងប្រមូលរថយន្តចំនួន 440 គ្រឿងមកវិញនៅលើទីផ្សារប្រទេសចិនដោយសារតែរថយន្តមានបញ្ហា សេចក្តីថ្លែងការណ៍ដែលចេញដោយរដ្ឋបាលសម្រាប់បទបញ្ញត្តិទីផ្សារបាននិយាយថាការហៅមកវិញនឹងចាប់ផ្ដើមនៅថ្ងៃទី 1 ខែមករាឆ្នាំ 2021 ដែលនឹងមានការពាក់ព័ន្ធពីម៉ូដែលរថយន្តនាំចូល X5, X6, X7 និង X5M ដែលផលិតនៅចន្លោះថ្ងៃទី 29 ខែឧសភាដល់ថ្ងៃទី 11 ខែកញ្ញាឆ្នាំ 2020 ផ្នែកខាងមុខនៃកង់រថយន្តខាងស្ដាំអាចនឹងមានហានិភ័យ យោងទៅតាមសេចក្តីថ្លែងការណ៍បានឲ្យដឹងថាក្រុមហ៊ុននឹងជួសជុលរថយន្តដែលត្រូវប្រមូលមកវិញ ដោយឥតគិតថ្លៃដើម្បីបំបាត់ហានិភ័យ ជាមួយគ្នានេះដែរក្រុមហ៊ុនរថយន្ត Volvo Automobile Co Ltd ក៏ត្រូវប្រមូលរថយន្តនាំចូលមកពីប្រទេសចិនចំនួន 4,779 គ្រឿងដោយសារបញ្ហាពងសុវត្ថិភាព យោងតាមរដ្ឋបាលរដ្ឋសម្រាប់បទបញ្ញត្តិទីផ្សារបានឲ្យដឹងថាការប្រមូលមកវិញរួមមាន Model S60 ចំនួន369 គ្រឿងនិងរថយន្ត Model S80 ចំនួន 4410 គ្រឿង សេចក្តីថ្លែងការណ៍បាននិយាយថាឧបករណ៍បំពងពងសុវត្ថិភាពផ្នែកខាងមុខនៃអ្នកបើកបរនៃរថយន្តរងផលប៉ះពាល់អាចនឹងឃ្លាយក្នុងករណីធ្ងន់ធ្ងរបង្កឲ្យមានគ្រោះថ្នាក់ដល់សុវត្ថិភាពក្រុមហ៊ុននឹងដាក់ជំនួយផ្នែកដែលមានបញ្ហាដោយឥតគិតថ្លៃ